តើក្រុមជំនួយជាតិមួយណាដែលមានភាគរយច្រើនជាងគេក្នុងការឈ្នះជើងឯកនៃព្រឹត្តិការណ៍ Euro ឆ្នាំ2024ទីបំផុតពានរង្វាន់ជើងឯកប្រចាំទ្វីបអឺរ៉ុប UEFA Euro ឆ្នាំ2024ដែលប្រទេសអាល្លឺម៉ង់ទទួលរៀបចំធ្វើជាម្ចាស់ផ្ទះបានឈានដល់វគ្គ8ក្រុមចុងក្រោយហើយដោយការប្រកួតបើកឆាកវគ្គ8ក្រុមចុងក្រោយថ្ងៃទី5ខែកក្កដាឆ្នាំ2024អេស្ប៉ាញប៉ះជាមួយនឹងអាល្លឺម៉ង់ថ្ងៃទី6ខែកក្កដាឆ្នាំ2024ប៉ូទុយហ្គាល់ប៉ះជាមួយនឹងក្រុមជំនួយជាតិបារាំងថ្ងៃទី6ខែកក្កដាដដែលអង់គ្លេសប៉ះជាមួយនឹងស្វីសនៅថ្ងៃទី7ខែកក្កដាឆ្នាំ2024ហូឡង់ប៉ះជាមួយនឹងទួរគីចំពោះក្រុមជំនួយជាតិដែលមានភាគរយខ្ពស់ជាងគេក្នុងការឈ្នះជើងឯកយូរ៉ូឆ្នាំ2024បើយោងតាម One Football បានដឹងថាអាល្លឺម៉ង់មានភាគរយច្រើនជាងគេគឺ 20.01%ទី2គឺក្រុមជំនួយជាតិអេស្ប៉ាញ 19.25% ទី3ក្រុមជំនួយជាតិអង់គ្លេស 17.54% ទី4ក្រុមជំនួយជាតិបារាំង 15.16% ទី5ក្រុមជំនួយជាតិប៉ូទុយហ្គា 9.83% ទី6ក្រុមជំនួយជាតិហូឡង់ 9.14% ទី7ក្រុមជំនួយជាតិស្វីស 5.93%នឹងចុងក្រោយគេគឺក្រុមជំនួយជាតិទួរគី 3.14% គួរដឹងផងដែរថាពានរង្វាន់ជើងឯកប្រចាំទ្វីបអឺរ៉ុប UEFA Euro ឆ្នាំ2024ចាប់ផ្ដើមដំណើរការប្រកួតដំបូងគឺនៅថ្ងៃទី14ខែមិថុនាហើយគ្រោងនឹងបញ្ចប់ទៅវិញនៅថ្ងៃទី15ខែកក្កដាឆ្នាំ2024